សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់នេតិរឿងនិទាននៅក្នុងព្រះគម្ពីរថ្ងៃនេះយើងនឹងស្ដាប់រឿងនិទានអំពីសាតាំងល្បួងព្រះយេស៊ូវដែលដកស្រង់ចេញពីព្រះគម្ពីរលូកាជំពូក4ហើយនៅចុងបញ្ចប់នៃសាច់រឿងនេះយើងនឹងមានសំណួរមួយចំនួនសម្រាប់បងប្អូនឆ្លើយផងដែរដូច្នេះសូមយកចិត្តទុកដាក់ស្ដាប់ទាំងអស់គ្នាណាបងប្អូនការណែនាំមេរៀនសុភាពចាញ់ល្បួងមានប្តីប្រពន្ធជាកសិករមួយគូដែលមានប្រពន្ធឈ្មោះសុភាពថ្ងៃមួយនៅពេលបរិសុទ្ធជាប្តីបានចេញទៅធ្វើការនៅខាងក្រៅសុភាពបានដុតមាន់មួយយ៉ាងឈ្ងុយឆ្ងាញ់ដើម្បីធ្វើម្ហូបញ៉ាំជុំគ្នាជាមួយប្តីរបស់គាត់បន្ទាប់ពីបានរៀបចំម្ហូបដាក់ចានរួចហើយគាត់ក៏អង្គុយរង់ចាំប្តីត្រឡប់មកវិញនៅក្បែរចានម្ហូបនោះតែដោយសារតែរង់ចាំប្តីយូរពេកហើយមើលទៅមាន់ដែលកំពុងជះក្លិនឈ្ងុយទៅផងនោះធ្វើឲ្យគាត់ទ្រាំមិនបានក៏លូកដៃទៅកាច់ស្លាបមួយចំហៀងញ៉ាំបណ្ដាទាំងលិតដៃបណ្ដាហើយក៏លូកដៃទៅបេះភ្លៅស្លាបទ្រង់មាន់រហូតញ៉ាំមាន់ទាំងមូលអស់រលីងចោលប្តីទៅដោយសារតែក្លិនឈ្ងុយនិងការស្រេកឃ្លានបានធ្វើឲ្យសុភាពញ៉ាំមាន់អស់រលីងតែម្នាក់ឯងដូចគ្នាដែរតាមរយៈភ្នែកនិងដួងចិត្តស្រេកឃ្លានរបស់យើងបានធ្វើឲ្យយើងធ្លាក់ទៅក្នុងសេចក្តីល្បួងជាច្រើនថ្ងៃនេះយើងនឹងនាំបងប្អូនទៅមើលរឿងនៅក្នុងព្រះគម្ពីរអំពីរបៀបដែលព្រះយេស៊ូវគ្រីស្ទបានយកឈ្នះលើសេចក្តីល្បួងថាតើទ្រង់យកឈ្នះសេចក្តីល្បួងដោយរបៀបណារឿងនៅក្នុងព្រះគម្ពីរសេចក្តីល្បួងខ្លះអាចធ្វើឲ្យយើងពិបាកនឹងយកឈ្នះលើវាណាស់ប៉ុន្តែព្រះយេស៊ូវបានយកឈ្នះលើសេចក្តីល្បួងបានយ៉ាងអស្ចារ្យបំផុតមានពេលមួយដែលព្រះយេស៊ូវបានចំណាយពេលអស់រយៈពេល40ថ្ងៃ40យប់នៅក្នុងទីរហោស្ថានដោយមិនបានសោយអ្វីទាំងអស់ដែលនោះហៅថាការតមអាហារជាការមិនញ៉ាំអ្វីទាំងអស់នៅក្នុងរយៈពេលកំណត់ជាក់លាក់ណាមួយដូច្នេះអ្នកអាចអធិដ្ឋានទៅរកព្រះបានរយៈពេល40ថ្ងៃដោយមិនបានញ៉ាំអ្វីសោះគឺយូរណាស់ព្រះយេស៊ូវអស់កម្លាំងហើយទ្រង់ក៏ឃ្លានដែរនេះហើយជាពេលដែលសាតាំងបង្ហាញខ្លួនហើយចាប់ផ្ដើមល្បួងព្រះអង្គសាតាំងដឹងយ៉ាងច្បាស់ថាព្រះយេស៊ូវនឹងមិនធ្វើអ្វីដែលជាការអាក្រក់នោះទេព្រះអង្គនឹងមិនលួចមិនសម្លាប់ឬមិនបំផ្លាញអ្វីទាំងអស់ដូច្នេះសាតាំងមានផែនការល្អជាងនេះដោយបានយកអាហារមកល្បួងជាមួយនឹងព្រះយេស៊ូវវិញវាបាននិយាយថាលូកាជំពូក4ខ3បានអ្នកជាព្រះរាជបុត្រានៃព្រះមែនចូលបង្គាប់ឲ្យថ្មនេះត្រឡប់ជានំប៉័ងទៅសាតាំងបានព្យាយាមឲ្យព្រះយេស៊ូវប្រើអំណាចរបស់ទ្រង់នៅក្នុងផ្លូវខុសព្រះយេស៊ូវជ្រាបថាវាជារឿងមិនត្រឹមត្រូវទេដូច្នេះទ្រង់បានឆ្លើយត្រឡប់ទៅវិញថាមនុស្សមិនមែនរស់ដោយសារតែនំប៉័ងប៉ុណ្ណោះទេចំពោះព្រះយេស៊ូវការស្ដាប់បង្គាប់ព្រះគឺសំខាន់ជាងការស្វែងរកអាហារខាងឯសាច់ឈាមសាតាំងមិនបានបញ្ចប់ត្រឹមនេះទេវាបាននាំព្រះយេស៊ូវទៅលើកំពូលភ្នំយ៉ាងខ្ពស់ហើយបង្ហាញព្រះអង្គឲ្យឃើញពីនគរទាំងអស់នៅលោកីវាបាននិយាយថាលូកាជំពូក4ខ7ដូច្នេះបើអ្នកក្រាបថ្វាយបង្គំខ្ញុំនោះទាំងអស់នឹងបានជារបស់អ្នកព្រះយេស៊ូវជ្រាបដឹងថាទ្រង់មិនគួរថ្វាយបង្គំអ្នកណាទាំងអស់ក្រៅពីព្រះអង្គប្រាប់ទៅសាតាំងនៅក្នុងលូកាជំពូក4ខ8ថាត្រូវឲ្យឯងថ្វាយបង្គំដល់ព្រះអង្គម្ចាស់ជាព្រះនៃឯងហើយត្រូវគោរពដល់ទ្រង់តែមួយព្រះអង្គប៉ុណ្ណោះឃើញដូច្នេះសាតាំងបានព្យាយាមល្បួងព្រះយេស៊ូវតាមវិធីផ្សេងទៀតដោយវាបាននាំព្រះយេស៊ូវដាក់នៅលើកំពូលព្រះវិហាររួចទូលថាបើអ្នកជាព្រះរាជបុត្រានៃព្រះមែនចូលទម្លាក់ខ្លួនពីនេះទៅក្រោមចុះហើយរងចាំមើលថាទេវតារបស់ព្រះនឹងមកសង្គ្រោះអ្នកតែព្រះយេស៊ូវដឹងថាវាមិនគួរលបងលព្រះដោយវិធីនេះទេរួចទ្រង់មានព្រះបន្ទូលតបទៅសាតាំងថាលូកាជំពូក4ខ12កុំឲ្យឯងលបងព្រះជាម្ចាស់ជាព្រះនៃឯងឡើយចុងក្រោយសាតាំងបានចុះចាញ់ហើយក៏ថយចេញទៅដោយដឹងថាវាមិនអាចល្បួងព្រះយេស៊ូវឲ្យប្រព្រឹត្តអំពើបាបបានឡើយព្រះយេស៊ូវយកឈ្នះលើសេចក្តីល្បួងជាច្រើនបែបនេះពេញក្នុងមួយជីវិតរបស់ទ្រង់ភាពខុសគ្នារវាងព្រះយេស៊ូវនិងយើងដែលជាមនុស្សគឺព្រះអង្គមិនដែលធ្វើបាបនោះទេរឿងនេះប្រហែលជាធ្វើឲ្យយើងភ្ញាក់ផ្អើលប៉ុន្តែបើយើងក្រឡេកមើលកាន់តែជ្រៅទៅយើងឃើញថាព្រះយេស៊ូវបានជួបការលំបាកច្រើនជាងខ្ញុំនិងប្អូនទៅទៀតសូមឲ្យយើងបានគិតជាមួយគ្នាថាព្រះយេស៊ូវមានអំណាចគ្រប់យ៉ាងដើម្បីធ្វើអ្វីដែលទ្រង់ចង់ធ្វើប៉ុន្តែអ្នកគ្រូនិងប្អូនទាំងអស់គ្នាមិនអាចធ្វើបាននោះទេហើយព្រះអង្គក៏មិនដែលជ្រើសរើសយកវិធីណាដែលងាយស្រួលនោះដែរទ្រង់មានអំណាចហើយទ្រង់មិនដែលប្រើនៅអំណាចទាំងនោះដើម្បីបម្រើផលប្រយោជន៍របស់ទ្រង់ឡើយព្រះអង្គក៏ចេះឃ្លានហើយទ្រង់ក៏អាចធ្វើឲ្យថ្មคล้ายទៅជានំប៉័ងបានដែរទ្រង់បានស៊ូទ្រាំហើយតយុទ្ធជាមួយសេចក្តីល្បួងទាំងនេះព្រះអង្គបានជ្រើសរើសយកការមិនប្រព្រឹត្តនៅអំពើបាបពីព្រោះទ្រង់ស្រឡាញ់ព្រះជាម្ចាស់ហើយក៏ស្រឡាញ់ដល់យើងសំណួរពិភាក្សា 1. តើអ្វីជាសេចក្តីល្បួងដំបូងបំផុតចំពោះព្រះយេស៊ូវ
2. តើអ្វីជាសេចក្តីល្បួងទី2ចំពោះព្រះយេស៊ូវ 3. តើអ្វីជាសេចក្តីល្បួងទី3ចំពោះព្រះយេស៊ូវ 4. តើព្រះយេស៊ូវយកឈ្នះសេចក្តីល្បួងទាំងនោះដោយរបៀបណា 5. សប្តាហ៍ថ្ងៃនេះតើអ្វីជាសេចក្តីល្បួងតាមរយៈភ្នែកនិងចិត្តរបស់ប្អូនខគម្ពីរចងចាំម៉ាថាយចំពុក4ខ7ព្រះយេស៊ូវមានបន្ទូលទៅវាថាមានសេចក្តីចែងទុកដូចនេះទៀតកុំឲ្យឯងល្បួងព្រះអង្គម្ចាស់ជាព្រះនៃឯងឡើយសម្រាប់មេរៀនសាលាថ្ងៃអាទិត្យដែលតេតងទៅនឹងរឿងនិទានព្រះគម្ពីរខាងលើនេះសូមចុចនៅលើ link ខាងក្រោមចង់ស្ដាប់រឿងថ្មីៗទៀតអត់បើចង់កុំភ្លេចមកសាលាថ្ងៃអាទិត្យទាំងអស់គ្នាណាបងប្អូន